ចាសសម្រាប់ព័ត៌មានជាបន្តតកតងទៅនឹងវេទិកាបរិយាប័នហិរញ្ញវត្ថុមេគង្គលើកទី1ដែលនឹងចាប់ផ្ដើមធ្វើឡើងនៅកម្ពុជានាថ្ងៃទី12ខែកក្កដាឆ្នាំ2016នេះដោយក្នុងនោះក៏មានការចូលរួមពីអង្គការក្រៅរដ្ឋាភិបាលអ្នកគ្រប់គ្រងហិរញ្ញវត្ថុនិងអ្នកប្រឹក្សាយោបល់នានាទាំងជាតិនិងអន្តរជាតិលោកជំទាវនីលចន្ទនាអ្នកទេសាភិបាលរងធនីគារជាតិនៃកម្ពុជាបានថ្លែងក្នុងវេទិកានោះថាការប្រឹក្សាបើកវេទិកានេះ ក្នុងគោលបំណងដើម្បីផ្សព្វផ្សាយបរិយាបទហិរញ្ញវត្ថុតាមហាអនុតំបន់មេគង្គដែលមានប្រទេសកម្ពុជាសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវវៀតណាមមីយ៉ាន់ម៉ាថៃសាធារណរដ្ឋប្រជាមានិតចិនខេត្តយូណាននិងតំបន់ស្វាយយ័តខ្វាងស៊ីចុងលោកជំទាវទេសាភិបាលរងបានបញ្ជាក់ថាភាគីពាក់ព័ន្ធរួមមានអ្នកផ្ដល់សេវាហិរញ្ញវត្ថុឯកជនគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងអង្គការក្រៅរដ្ឋាភិបាល ដែលមានការចូលរួមយ៉ាងសកម្មក្នុងការអភិវឌ្ឍគម្រោងអាជីវកម្មដំណោះស្រាយបច្ចេកវិទ្យានិងបញ្ជូនបណ្ដាញដើម្បីចូលរួមកាត់បន្ថយភាពក្រីក្រនិងបង្កើនបរិយាបទហិរញ្ញវត្ថុឲ្យបានគ្រប់ជ្រុងជ្រោយលោកជំទាវបានបន្ថែមថារដ្ឋាភិបាលក៏មានតួនាទីដ៏សំខាន់ក្នុងការចូលរួមអភិវឌ្ឍយុទ្ធសាស្ត្របរិយាបទហិរញ្ញវត្ថុថ្នាក់ជាតិបង្កើតគោលនយោបាយថ្មីនិងផ្ដួចផ្ដើមបង្កើតបទប្បញ្ញត្តិផងដែរ ហើយវេទិកានេះក៏ជាឱកាសដ៏ល្អមួយដើម្បីចែករំលែកគំនិតនិងដំណោះស្រាយក្នុងការកសាងសេដ្ឋកិច្ចថ្នាក់តំបន់ឲ្យកាន់តែរីកចម្រើនចំណែកលោកបណ្ឌិតអិនចានីប្រធាននាយកប្រតិបត្តិធនាគារ ACDA បានបញ្ជាក់ថាវេទិកាបរិយាបទហិរញ្ញវត្ថុមេគង្គសេវាហិរញ្ញវត្ថុគ្រប់ជ្រុងជ្រោយគឺបានរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិបង្កើនប្រាក់ចំណូលនិងបង្កើនការងារធ្វើដល់ប្រជាជនកម្ពុជាផ្ទាល់ លោកបានបន្ថែមថាឧបករណ៍ខាងលើនេះបានរួមចំណែកក្នុងការកាត់បន្ថយភាពក្រីក្របង្កើនសេវាហិរញ្ញវត្ថុគ្រប់ជ្រុងជ្រោយហើយសិក្ខាសាលាដែលធ្វើឡើងនៅកម្ពុជានេះដោយសារតែកម្ពុជាត្រូវបានគេចាត់ទុកជាប្រទេសគំរូទើបបើកវេទិកានេះតែម្ដងនៅកម្ពុជាវេទិកាបរិយាបទហិរញ្ញវត្ថុមេគង្គសេវាហិរញ្ញវត្ថុគ្រប់ជ្រុងជ្រោយត្រូវបានរៀបចំឡើងជាកម្មវិធីឈានមុខគេរបស់តំបន់ហើយការផ្ដួចផ្ដើមរៀបចំឡើងដោយធនាគារជាតិកម្ព
និធិអង្គការសហប្រជាជាតិកំណត់ប្រួយផ្ដាំនៃវេទិកានេះនឹងពង្រីកឱកាសដើម្បីសម្រេចនៅបរិយាបទហេរ៉ាញ់វត្ថុដល់អស្ចារ្យក្នុងតំបន់ទន្លេមេគង្គតាមរយៈការពង្រឹងកម្រិតសហប្រតិបត្តិការនិងផ្លាស់ប្ដូរចំណេះដឹងទៅវិញទៅមករវាងបណ្ដាប្រទេសនិងស្ថាប័នផ្សេងៗទៀត